បាទជាបឋមសូមគោរពជំរាបសួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាតាមដានវីដេអូនៅក្នុងការរៀនបាទអវយវៈទាំងអស់គ្នាថ្ងៃនេះខ្ញុំមានចំណុចអវយវៈមួយពាក់ព័ន្ធទៅនឹង non finite close ហើយទៅតាមការហៅរបស់វាណាបាទមានចំណុចអីខ្លះអូខេឥឡូវយើងចាប់ដើមសិក្សាទាំងអស់គ្នាតែម្ដងnon finite close អាចសកាត់nfc អូខេ participle វាមាន 2 បងប្អូន វាមាន present participle ហើយនឹង past participle អញ្ចឹង បើសិន មក ឃើញ វា យើង ហៅ វា ថា non finite close បើសិន មក បងប្អូន ធ្លាប់ រៀន non finite verb អានឹង បងប្អូន អាច យល់ អំពី ចំណុច ហ្នឹង វា ដូច តែ គ្នា ទេ អា មួយ non finite close អា មួយ non finite verb អា non finite close វា កាត់ ចេញ ពី អា non finite verb ហ្នឹង ឯង បាទ infinitive ចរន្ត participle អញ្ចឹង មាន 3 កលៈ 3 តម្រង នឹង ឯង ឥឡូវ ខ្ញុំ ឧទាហរណ៍ ដល់ អ្នក គ្នា តង់ ទី 1 បាទ The manager decided to ring the police បាទ អ្នក ចាត់ការ នេះ បាន សម្រេច ចិត្ត ទូរស័ព្ទ ហៅ ទៅ ប៉ូលីស បាទ ring to police អញ្ចឹង អា highlight clear ពីក្រុម ដែល ខ្ញុំ underline នឹង គឺ គេ ហៅ វា ថា ជា non finite close បាទ ហើយ ចោល មែន តើ គេ ហៅ ថា infinitive close បាទ infinitive close អញ្ចឹង បើ ហៅ មួយ ទៀត គេ ហៅ ថា non finite close ក៏បាន ដែរ នេះ វា ចាក់ ខ្សែ បើសិន បើ យើង អត់ ច្បាស់ ថា អា មួយ ណា ជា infinitive close ចរន្ត close អញ្ចឹង ឬក៏ participle close អញ្ចឹង ណា បាទ អញ្ចឹង យើង អាច ហៅ ពីរ កលៈ ហ្នឹង ដែរ បើសិន បើ យើង មិន ច្បាស់ ថា មួយ ណា វា ជា non finite close ឬ ក៏ infinitive ឬ ក៏ ចរន្ត ឯ ណា ណី ប៉ុន្តែ អា 3 ចំណុច ហ្នឹង គឺ ថាត់ នៅ ក្នុង បាទ non finite close បាទ អញ្ចឹង គេ ថា non finite close វា មាន 3 គឺ infinitive ចរន្ត ហើយ participle ចំណុច ទី 2 she admitted loving me រូប នាង បាន សារភាព ស្រឡាញ់ រូប ខ្ញុំ បាទ admit យក បក ប្រា សារភាព បាទ អញ្ចឹង អា ពាក្យ ថា loving me ហ្នឹង គេ ហៅ វា ថា ជា អី គេ ហៅ វា ថា ជា ចរន្ត បាទ គឺ ចរន្ត close បាទ ចរន្ត fresh ក៏ បាន ដែរ បាទ close គឺ ជា clear នឹង ឯង close វា មាន 2 មាន main close ហើយ sub close main close គឺ ជា ប្រយោគ ទាំង ឡាយ ណា ដែល សរសេរ និយាយ ចេញ មក គេ អាច ស្ដាប់ បាន អាច ឈើ នៅ តែ ឯង បាន ប៉ុន្តែ បើ sub close ហ្នឹង មិន អាច ឈើ នៅ តែ ឯង បាន ដែរ ទាមទារ ត្រូវ តែ មាន main close ជា ដាច់ ខាត បាទ មិន ចឹង ទេ គេ មិន ទទួល ស្គាល់ ទេ យល់ ទេ បាទ និយាយ មក គេ ស្ដាប់ បាន ឬ ក៏ សរសេរ មក គេ មិន អាច ចាត់ ទុក ថា វា ជា sentence ទេ បាទ sentence ត្រូវ តែ មាន main verb ត្រូវ តែ មាន បាទ វាអាច មាន main បាទ គេ ថា sentence វា មាន subject ហើយ verb ទៅ អត់ អញ្ចឹង main clause វាមាន subject ហើយ verb អញ្ចឹង sentence វាអាច មាន បាទ dependent ឬ ក៏ sub clause នឹង ឯង នៅ ក្នុង sentence ហ្នឹង ប៉ុន្តែ ត្រូវ តែ ជា main បាទ main clause ដាច់ ខាត ដូច ជា ប្រយោគ អញ្ចឹង គេ ហៅ ថា គេ ហៅ ថា main clause ក៏ បាន គេ ហៅ ថា ជា independent clause ក៏ បាន simple sentence ក៏ បាន sentence តែ ទេ ក៏ បាន អូខេ បាទ អូខេ ចំណុច ទី 3 ចំណុច ទី 3 គឺ hearing the alarm បាទ នៅ ពេល ដែល ឮ គេ ឮ សំឡេង នាឡិកា រោ វត្តនា បាន ចាប់ ផ្ដើម រត់ គេ វត្តនា started to run អញ្ចឹង អា underline ពី ខាង ក្រោម ហ្នឹង គេ ហៅ ថា participle ណា ប៉ុន្តែ វា ថាត់ នៅ ក្នុង present participle present participle គឺ មាន ing ហ្នឹង គេ ហៅ ថា present participle ហើយ ប៉ុន្តែ បើ អត់ មាន ing មាន ed គេ ហៅ វា ថា ជា past participle អញ្ចឹង ចំណុច ហ្នឹង ចាំ អូខេ ខ្ញុំ មិន ដឹង ថា បងប្អូន យល់ មិន យល់ ប៉ុន្តែ ខ្ញុំ មក ឧទាហរណ៍ តើតើ ពី non finite verb វិញ ម្ដង អញ្ចឹង វា ដូច តែ គ្នា ទេ អានេះ វា តើតើ ពី
non finite verb ឬក៏ non finite clause បាទអញ្ចឹងវាមាន non finite verb នេះបាទវាមាន3គឺ gerund infinitive ហើយនិង participle ហើយ participle បងប្អូនអាចបើកមើលកញ្ចក់មួយមកវាមាន present participle ហើយនិង past participle អូខេឧទាហរណ៍ថា I had camp បាទ campingcamping ខ្ញុំស្អប់ការបោះជំរំអញ្ចឹងអាពាក្យ camping វាជាអីគឺជាចរន្តអូខេវាជាចរន្តមកពី verb បូក ing ណាគេហៅថាចរន្តអញ្ចឹង non finite verb មិនមែនជាកិរិយាសព្ទទាំងឡាយណាដែលគេប្រើនៅក្នុង tense យល់ទេដែលគេមិនប្រើនៅក្នុង tense ឧទាហរណ៍ថា I go to school អូ I always go to school ចុះអាពាក្យថា goគឺជាកិរិយាសព្ទ main verb ធម្មតាគេមិនហៅវាថាជា non finite verb ទេយល់ទេបាទ non finite verb វាកើតឡើងនេះនេះវាជាចរន្តវាជា infinitive វាជា participle អាហ្នឹងបានកើតតែ non finite verb អញ្ចឹងអា clause ហ្នឹងក៏អញ្ចឹងដែរដូចតែគ្នានឹងគាត់ថាវាថែមកតុយកតុយមកគេហៅថាវាជា non finite clause យ៉ាងមកអូខេវាមានចរន្ត infinitive ឬក៏ participle clause យ៉ាងទៅI want to go there. ខ្ញុំចង់ទៅទីនោះ អញ្ចឹងអាពាក្យណាដែលជា non finite verb គឺពាក្យថា to go នឹងឯងគេហៅថា non finite verb ប៉ុន្តែបើយើងដាក់ថា to go there ទៀតអាហ្នឹងគេហៅថា clause ហើយអាហ្នឹងបាទគឺ infinitive clause arriving late. Okay, I saw the other kids and they seemed to be excited. បាទនៅពេលដែលមកដល់យឺតខ្ញុំបានឃើញក្មេងផ្សេងទៀតហើយពួកគេហាក់បីដូចជាមានអារម្មណ៍សប្បាយរីករាយរំភើបអីចឹងណាបាទអញ្ចឹងអាពាក្យថា arriving គេហៅវាថា GA គឺគេហៅថាវាជា participle ឬក៏ non finite verb ក៏បានអូខេបាទអានេះ part present participle ហើយអាពាក្យថា to be នេះគឺគេហៅវាថាជា infinitive ឬក៏ non finite verb នឹងឯងឬក៏ excited នេះគេហៅវាថាជាបាទជា past participle ចាំ past participle មានកតុយ ed ណាបាទបាទប៉ុន្តែបើ present participle មាន ing បាទប៉ុន្តែបងប្អូនអាចទៅ search មើលបន្ថែមទៅតាំងពី participle ប៉ុន្តែខ្ញុំនឹងបង្កើតវីដេអូមួយទៀតទៅតាំងពីស្អីគេ participleស្អីគេចរន្តអញ្ចឹងណាកុំអោយបងប្អូនពិបាកយល់ថាថាយើងមើលមិនបានដឹងថាវាជាចរន្តបាទមើលមិនបានដឹងថាវាជា participle present participle ឬក៏បាទ past participle អញ្ចឹងណាបាទប៉ុន្តែគាត់ថាថ្ងៃហ្នឹងយើងរៀនប្រព័ន្ធហ្នឹងសិនតើតាំងពី non finite clause non finite clauseអញ្ចឹង non finite clause វាមាន3ចំណុចនេះសង្ខេបឡើងវិញ infinitive gerund ហើយនិង participle participle មាន2ចំណុច present ហើយនិង past participle អូខេចាំអូខេប៉ុណ្ណឹងចុះហើយថ្ងៃស្អែកយើងចូលរៀនធម្មតាវិញទៅតាមវិការបកប្រែកាសែតហើយនិង writing skill បាទបកប្រែកាសែតពីម៉ោង 11:30 នាទីដល់ម៉ោង 12:30 នាទីហើយwriting skill ដែលយើងសរសេរពីរបស់ខ្មែរទៅជារបស់អង់គ្លេសចាប់ដើមពីម៉ោង5កន្លះដល់ម៉ោង6កន្លះហើយវាយាករយើងបាទម៉ោង4កន្លះដល់5កន្លះវាយាករ grammar spot ខ្ញុំច្បិចយកតែវាយាករទាំងឡាយណាដែលបាទដែលមានសារៈប្រយោជន៍ដែលសំខាន់ដែលគេភាគច្រើនយកទៅអនុវត្តដូចជាការប្រឡងអីជាដើមអាហ្នឹងខ្ញុំយកមកបរៀនអូខេបាទខ្ញុំបងប្អូនអាចចុះឈ្មោះចូលរៀនតាមបាទខាងលើនេះបានអូខេប៉ប៉ុណ្្នឹងចោះជម្រាបលាបាយបាយ